បាទសួស្តីអ្នកនរគ្នាថ្ងៃហ្នឹងមកកែម៉ាស៊ីនភ្លើងឲ្យគេនៅកំពង់ធំណាតាមពិតទៅទិសដៅយើងទៅមួយមុតបាទអញ្ចឹងទៅក៏ឈៀងចូលកែម៉ាស៊ីនឲ្យបងប្រុសនៅខាងកំពង់ធំបាទអញ្ចឹងម៉ាស៊ីននេះមិនដឹងថាគាត់ឆ្លងកាត់ជាងប្រហែលហើយទេបាទឃើញនេះគ្រាន់តែដុំដេណាដុំដេឆេះអស់3ហើយបាទគឺមុនដំបូងគាត់ឲ្យគេរៀប 8S អូតូណាអស់3ដុំដេហើយត្រឹមតែចូលមកដល់ជាងបុរីឥឡូវជាងបុរីកែឡើងវិញអស់ហើយហ្នឹងហើយម៉ាស៊ីនភ្លើងមិនថាតូចមិនថាធំទេគឺកែបានទាំងអស់ណានេះប្រភេទពណ៌តូចហ្នឹងណាបាទហើយនេះយើងកែខ្សែចំនួនយន្តវាបាទអញ្ចឹងម៉ាស៊ីននេះគឺគាត់ឡើងរៀងឈប់ប្រើ 8S ហើយបាទបងប្អូនអរគ្នាមើលឃើញទេដុំដេបាទ3ដុំឆេះវល់ហ្មងហ្នឹងហើយខ្ញុំបានណែនាំគាត់ឲ្យប្រើជាមួយនឹងប្រព័ន្ធ 8S ដែលខាងយើងតម្លើងវិញគាត់ថាគាត់លេងហ៊ានប្រើព្រោះដោយសារតាជាងមុនហ្នឹងគាត់លេងលង្វល់អស់មួយសាហ្នឹងគាត់អស់លុយច្រើនបាទគាត់អស់លុយច្រើនអញ្ចឹងទៅក៏គាត់ថាឥឡូវគាត់សម្រេចចិត្តប្រើចុចដៃវិញបាទគឺចុចជាពីខាងក្រោមមកណាហ្នឹងហើយប៉ុន្តែនៅក្នុងទូគឺមាន 8S select auto ប៉ុន្តែបច្ចេកម៉ាស៊ីនគឺបច្ចេកដោយដៃគឺយើងបញ្ជាពីខាងក្រោមមកអញ្ចឹងយើងគ្រាន់តែកែសោវានេះយកទៅដាក់ select កាច់នៅខាងក្រោមបាទអញ្ចឹងបងប្អូនអរគ្នាចាំទៅមើលនៅខាងក្រោមបន្ថែមទៀតហ្នឹងហើយអញ្ចឹងនេះម៉ាស៊ីន8 kVA ម៉ាស៊ីនភ្លើងសម្រាប់ប្រើនៅក្នុងផ្ទះតូចម៉ូណាបាទគឺយើងកែដាក់អូតូបានដូចគ្នាអូខេឥឡូវបងប្អូនអរគ្នាទៅមើលទូខាងក្រោមបន្ថែមទៀត